ជនរៀបចំបង្កើតច្បាប់គ្រឹះក្រងអ្នកឡាយអនឡាញដែលជាឥទ្ធិពលអាក្រក់ដល់យុវជនរដ្ឋាភិបាលចិនកំពុងរៀបចំផែនការគ្រឹះក្រងឧស្សាហកម្មឡាយផ្ដាល់ដែលមានទំហំទឹកប្រាក់ប្រមាណ30ពាន់លានដុល្លារនៅក្នុងប្រទេសយកមួយនេះនេះបើយងតាមមន្ត្រីដែលធ្វើការលើបញ្ហានេះដោយបញ្ជាក់បន្ថែមថាយុទ្ធនាការច្បាប់នេះធ្វើឡើងក្នុងគោលបំណងពង្រឹងក្រមហ៊ុនបច្ចេកវិទ្យានិងគ្រឹះក្រងឥទ្ធិពលខ្លឹមសារដែលមានឥទ្ធិពលលើយុវវ័យ តាមការចុះផ្សាយរបស់កាសែតអាមេរិក WSJ អញ្ញាធិជនកំពុងព្រៀងច្បាប់ថ្មីដើម្បីកាត់បន្ថយការចំណាយលុយប្រចាំថ្ងៃរបស់អ្នកប្រើអ៊ីនធឺណិតដើម្បីទទួលបានព័ត៌មានឌីជីថលអញ្ញាធិការក៏ក្រុងនឹងកំណត់កម្រិតអ្នកទស្សនាប្រចាំថ្ងៃសម្រាប់អ្នកផ្សាយផ្ទាល់ហើយកំពុងពិចារណាដាក់ការរឹតបន្តឹងលើមេឌីកាឬក៏ខ្លឹមសារផងដែរកម្មវិធី live ផ្ទាល់អាចឲ្យអ្នកប្រើប្រាស់ បង្កើតមេតិការបានគ្រប់គ្នារොបចាប់ពីប្រធានបတ်ហ្គេមតន្ត្រីអាហារនិងការដើរទិញអីវ៉ាន់បានផ្ទុះឡើងយ៉ាងខ្លាំងនៅក្នុងប្រទេសចិននារយៈពេលចុងក្រោយនេះគណៈចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតនៅប្រទេសចិនកើនឡើងតាមតម្រូវការមេតិការក៏កើនឡើងផងដែរជាមួយគ្នានេះសមាគមសម្ដែងនិងសិល្បៈចិនបានវិញដំណライថាឧស្សាហកម្មផ្សាយផ្ទាល់របស់ចិន ស្មើនឹងប្រមាណ30ពាន់លានដុល្លារក្រុមហ៊ុនសេវាអ៊ីនធឺណិតរបស់ចិនរួមជាមួយនឹងប្រតិបត្តិករបណ្ដាញសង្គមយ៉េបៃដិនក្រុមហ៊ុនបច្ចេកវិទ្យាគួយស៊ូនិងក្រុមហ៊ុនហ៊ូយ៉ាកដបកដបអ្នកប្រាស្រ័យរ៉ះអ៊ីនធឺណិត70%នៃចំនួនសរុបនៅក្នុងប្រទេសចិននេះបយងតាមវិច្ឆមណ្ឌលបណ្ដាញអ៊ីនធឺណិតចិនគោលបញ្ញាក់ផងដែរថាមបុគ្គលល្បីល្បីដែលចេញផ្សាយផ្ទាល់ភាគច្រើនបានចំនួនពីផលិតផលដែលគេផ្សាយ ហើយបានវិភាគកទៀនផ្ទាល់ពីអ្នកគមត្ររីអែអ្នកផ្សាយផ្ទាល់ល្បីល្បីមួយចំនួនទៀនមានក្រុមអ្នកជំនាញទីផ្សារជួយរៀបចំដែលរកចំណូលបានរាប់ម៉ឺនដុល្លារនៅក្នុងមួយថ្ងៃពីអ្នកគមត្រនិងក្រុមហ៊ុនដែលបងថ្លៃផ្សព្វផ្សាយផលិតផលផងដែរហើយដូចនេះហើយទើបប្រដ្ឋាភិបាលចិនមានបំណងរៀបចំច្បាប់គ្រប់គ្រងវិស័យអនឡាញ ដែលអាចឈានទៅដល់ការបង្រៀននិងសម្អាតអាកប្បកិរិយាលើអ៊ីនធឺណិតជាពិសេសយុវជនផងដែរសូមរំលឹកថារដ្ឋាភិបាលចិនធ្លាប់បានបង្រៀនអ្នកដែលផ្ដាល់ការអប់រំដោយព័ត៌មានថា បណ្ដោះបង់វប្បធម៌គោលរោគមនុស្សលបីឬក៏តារាហើយក៏កំណត់ម៉ោងឲ្យលេងវីដេអូហ្គេមផងដែរនាយកតកអ៊ីនធឺណិតនឹងក្រសួងវប្បធម៌ប្រទេសចិនបានចាប់ផ្ដើមប្រម៉ូទធាតចូលលើច្បាប់ស្ដីពីការផ្សាយផ្ទាល់ថ្មីពីអ្នករកស៊ីក្នុងឧស្សាហកម្មនេះផ្ទាល់និងអ្នកជំនាញកាត់ពីចុងឆ្នាំមុនបើយោងតាមមន្ត្រីដែលធ្វើការបញ្ហានេះបានពលរាណីគោលដៅនៃបទបញ្ញត្តិដូចជាការប្រយុទ្ធប្រឆាំងនឹងការខ្លាញ់បំលំការញៀនលេងទូរសាម្មនិងការចំណាយលើអ៊ីនធឺណិតដែលមិនសមហេតុផល គំនិតឹងនេះមន្ត្រីជំនាញបាននិយាយថាអាជ្ញាធរគំពងវិភាសាអំពីការកំណត់ចំនួនប្រចាំថ្ងៃចំនួន10000យ៉ន់ដែលស្មើនឹងប្រហែល1570ដុល្លារចំពោះអំណោយដែលមកចាស់កម្មវិធីផ្សេងទួលអាចបានទទួលការកំណត់នេះស្ថិតនៅក្រមហេតុផលថាយុវជនເຄີຍណែនធួរបែបនេះបានចំនួនច្រើនចង់ធ្វើបែបនេះដែរ កាលពីឆ្នាំមុននាយកតកអ៊ិនធឺណិតរបស់ចិននិងអង្គភាពរដ្ឋាភិបាលចំនួន5ផ្សេងទៀតបានចេញផ្សាយនៃការណែនាំសម្រាប់ឧស្សាហកម្មផ្សាយផ្ទាល់ខណៈពេលនោះអាញាធមបានស្នើឲ្យប្រើប្រាស់ប្រព័ន្ធអ៊ិនធឺណិតដោយកំណត់ចំនួនរូបបីវត្ថុឌីជីថលសម្រាប់ការផ្ដល់រង្វាន់សម្រាប់អ្នកផ្សាយផ្ទាល់ដោយមិនបានបច្ច័យកំណត់ចំនួន ចំណែកឯឆ្នាំ2020រដ្ឋបាលវិទ្យុនិងទូរទស្សន៍ជាតិរបស់ប្រទេសចិនបានបញ្ជាឲ្យអ្នកផ្សាយផ្ទាល់និងអ្នកគមត្រត្រូវចុះឈ្មោះដោយប្រើឈ្មោះពិតគណៈដែរហាមអ្នកមានអាយុក្រោម18ឆ្នាំមិនឲ្យផ្ដល់រង្វាន់និងទិញអំណោយនោះឡើយ